មានបីសង្គមត្រង់ត្រង់ចៅអង្គចាក់ក្នុងថ្ងៃត្រង់ចាក់អង្គថាកាយយ៉ាបណ្ដាបចង់ក្រោយគេទៀងថ្ងៃខ្លាចៅរស់អ្នកតាហើយបីបាក់ខាត់តាមចិត្តអវសានត្រង់បានចូលទៀនមិនដឹងមិនទៀនទៀនច្រើនបរិស័ទមកឯពូនកាន់ខាន់ថាបាត់បរិស័ទរួចហើយត្រង់ខាត់ដល់លំតាថាអរាយរីស្ងប់អត់បានទេអត់ប្រាប់ថាពលិត្រាថាថាត្រង់តែប្រាកំទៅធម្មកិលាចន្ទាអង្គឯងប្រកបនឹងជាតិនេះសូមឲ្យកាត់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 ព្រះតាមាបវរអង្គព្រះប្រាជ្ញាអរហន្តមាមានតាទាំងទៀមកិលេសរាវិញរៀនចាប់បានសូមឲ្យកាត់ណាសម្មាសម្ពុទ្ធបរិស័ទរមត់រមចក្រត្រង់ថាហេតុកាទៅបានដល់ចောင်းព្រមព្រៀងសះសង់ទៅចောင်းទេកាព្រមមើលព្រះដានញាណការគោរពទាំងថ្ងៃទាំងយប់ក្នុងព្រះសាសនា